ប្រធិបត្តិជាទីមេត្រីមាសនីតាប៉ះកំឡោះសង្ហាទាំង4ឡាងកັບក្រាច់ឆាក់តន្ត្រីបាទសំខាន់តិចម៉េងកាន់ដៃឡង់ស្ឥតស្រាប់តែខាងស្រីនិយាយថាបាទនិយាយថាយ៉ាងម៉េចបានបាទបច្ចុប្បន្ននេះកំឡោះសង្ហាទាំង4នាក់បាទដែលគ្រប់គ្នាហៅថា Top 4បាទក្រោយបញ្ចប់ការប្រកួតប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក Cambodia Idol រដូវកាលទី4បាទមានកំឡោះតូច លីមតិចម៉េងបាកំឡោះពេញនាយយំថុលសុភិតិកំពូលនាយយំនាងដាវីននិងលោកគ្រូប៉េតសង្ហាលោកស៊ីមច័ន្ទពន្លឺបាទមកកំឡោះសង្ហាទាំង4អ្នកមកកំពងអង្រួនចិត្តអ្នកទស្សនាពីបាពិសេសគឺហ្វេនហ្វេនរបស់ពួកគាត់មិនថាការប្រកួតតន្ត្រីនៅទីណាបាគឺមានសន្តោសអ្នកគនត្រូល Top 4 តាមគាំទ្រពួកគាត់គ្រប់ទីកន្លែងតែម្ដងបាទបាចែកស្ដែងកាលពីថ្ងៃទី1ខែតុលាឆ្នាំ2022កន្លងទៅមានការប្រកុំតន្ត្រីក្រុត Idol បាទអឺក្រុត Idol concert បាទ2022នៅស្ថានីយទូរទស្សន៍ហងមាស HDTV ប្រែកឯងបាទនៅលើកញ្ចក់ទូរទស្សន៍ហងមាស HDTV នឹងការអឺ ផ្សព្វផ្សាយបាទនឹងការផ្សាយផ្ទាល់ពីពិសេសនៅលើទំព័រ Facebook ផ្លូវការរបស់ហងមាស HDTV និងរកស្មីហងមាស HDTV បាទមកក្រៅពីវត្ថុមានរបស់កំឡោះសង្ហាទាំង4នាក់ហ្នឹងក៏នៅមានវត្ថុមានតារាចម្រៀងស្រីម្នាក់បាទវ័យក្មេងស្រស់ស្អាតហើយក៏ជាអតីតបៃខេននារីបាទគឺអ្នកនាងមាសនីតាបាទគឺកញ្ញាមាសនីតា ប ba ាទក៏បានចូលរួមនៅក្នុងការប្រកបតន្ត្រីបាទហើយប៉ះជាមួយនឹងកំឡោះសង្ហាទាំង4ពិតជាធ្វើឲ្យបរិយាកាសកាន់តែស្រស់ស្រាយពោពេញទៅដោយសម្លេងស្រែកហូកញ្ជ្រៀវពេញស្តីទ្យោតែម្ដងបាទបាទនៅក្នុងការប្រកបតន្ត្រី Krut Idols Concept 2022បាទកញ្ញាមីនីតាក៏បានបង្ហើបសំនៀងក្នុងបទចម្រៀងជាច្រើនបង ដោយមានបនបកស្រាយរួមជាមួយនឹងកំឡោះសង្ហាផងដែរបាទឯលែកនៅក្នុងករណី Facebook របស់តារាចម្រៀងស្រីមីនីតាបានបង្ហាញអារម្មណ៍ថាបើល្អមឡងមឡងដឹងស្រមៃមកទេបាទបាទពិតជាបើក៏ក្រក្រខាយដោយសារតែគឺជុំតារាឲ្យបាទ Top 4ទាំង4បាទហើយនឹងមីនីតាមួយទៀតបាទគឺពិតជាកក្រើកបាទ បាទអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនដូចជាលោកតាទាំងអស់ក៏សូមជួយចុច Subscribe បាទអស្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរសូមអរគុណសូមគោរពលា